នេះឃ្លៀងទឹកបាទខាងភ្នំក្រោមបងប្អូនធំឃ្លៀងនឹងធ្វើស្រែរាប់ពាន់ហិកតាបាទចែកចាយនេះជាឃ្លៀងទឹកធំគំសម្បាប់បងប្អូនចាយឃ្លៀងនេះត្រីច្រើនបងប្អូនជាកន្លែងអភិរក្សត្រីដែរបោត្រីទេសភាពស្អាតបានបងប្អូនមានស្លឹកឈើរួយដល់ទៅក៏ធ្វើវីដេអូចែកជូនបងប្អូនបានទេសនាទៅបងប្អូនបាទនេះនៅក្នុងនៅលើក្នុងទំនប់75បងអស់78បងប្អូនទំនប់នេះគឺទំនប់ធំបាទហើយមានឃ្លាំងទឹកដែរហើយនៅតាមផ្លូវមានបងប្អូនយើងប្រមូលផលស្រូវតែខ្ញុំអត់បានថតទេមិញជិះហួរហើយអញ្ចឹងខ្ញុំសូមនាំបងប្អូនមកទេសនាដងព្រៃតាមទំនប់ណាក្នុងទំនប់ទឹកណាឈ្មោះទៅកាន់ភ្នំក្រោមបាទខ្ញុំនឹងថតទៅជូនបងប្អូនមកទេសនាតែប៉ុន្តែខ្ញុំសាកថ្មទូរស័ព្ទចោលទេបងប្អូនទុកគ្រាន់បានថតទៅលើភ្នំក្រោមតែដោយឡែកទេសភាពតាមនេះទៀតទីអញ្ចឹងខ្ញុំថតបន្តថតទៅជូនបងប្អូនបាទអញ្ចឹងសូមអញ្ជើញបងប្អូនទេសនាដល់គ្នាហ្នឹងណាមេឃភ្លៀងនៅក្នុងក្រុងសៀមរាបបានអត់ទៀងមកដល់នេះទេអញ្ចឹងជាឱកាសដែលយើងអាចបានថតបន្ថែមបាទផ្លូវនេះយើងធ្វើដំណើរតាមដងផ្លូវនេះរហូតដល់ភ្នំក្រោមបាទអញ្ចឹងក្នុងទំនប់នេះគឺវែងល្អវុនដល់ស្រុកទៅដល់ស្រុកពូដល់អីរបស់ខ្ញុំបាទហើយបងប្អូនមើលឃ្លាំងទឹកទៅឈូកបាទតែប្រដាឈូកនេះមិនដឹងការខ្លះដែរបាទការច្រើននៅប៉ែកខាងក្រោមនេះគឺយើងជួដីរួចអស់ហើយយើងបាក់ស្រះស្រែបាទហើយក៏មានបងប្អូនខ្លះគាត់ប្រមូលផលស្រូវបានដែរបាទមិនឲ្យពូខ្ញុំគាត់ងងមកប្រមូលផលស្រូវគាត់កាត់លក់តែម្ដងទាំងស្រស់តែគ្នាបងប្អូនឃើញទេសភាពហើយនេះគឺជាដងព្រៃបាទហើយស្រុកឈើជ្រុកបដាបដាយ៉ាងនេះកាត់ជាទាំងទេសនីយភាពដែលពិសេសស្អាតបាទមេឃសទុំបើស្អីមេឃកំភ្លៀងតាមនេះគឺនៅថ្ងៃណាបងប្អូនតែបើថាមេឃភ្លៀងយ៉ាងនេះធ្វើឲ្យទេសភាពបែរគឺសទុំអស់បាទតែដល់បងឈុំបងប្អូនបាទសុំដល់ច្រើនយើងបន្តទៅទៀតរហូតដល់ខាងក្រោមហើយខ្ញុំនឹងផលិតជាវីដេអូទៅលើពីលើក្នុងភ្នំតាមនេះបាទនៅដល់ស្ពតរបស់ស្រាប់ទៅ
ពូស្រែរាប់ពាន់ហិកតាបាទចែកចាយនិយាយជុំផ្លែនទៅភូមិភូមិសំបាប់ភូមិអស់ចាយនេះនេះត្រីច្រើននិយាយឡើយអាមេរិកត្រីដែរបោត្រីបងមើលមកខាងនេះបងប្អូននឹងស្រែបាទស្រែបាទនៅក្លៀងទឹកទេសភាពមើលបានអស់ទេបងប្អូនរសាបាទព្រៃទលីឡើងដល់តាមទៀតអញ្ចឹងហើយអមមានបងប្អូនយើងមកលេងច្រើនជាផ្សេងថ្ងៃសៅរ៍អាទិត្យសារាពីការងារអញ្ចឹងគាត់មកលេងកំសាន្តអូកណ្ដោះចង់ទៅទលីបងប្អូនទលីទៅអានេះគឺពេញទឹកបងI'm sorry.
អំតអួរមានសត្វឯកទេនេះសត្វអំស្ទាំងបែកហ្នឹងចូលទៅកលៀងអញ្ចឹង